សម្តេចតេជោ ស្រក់ ទឹក ភ្នែក ពេល និយាយ ដល់ រឿង កូន ប្រុស ហ៊ុន ម៉ាណែត ឃ្លាន នំ ប៉័ង តែ គ្មាន លុយ ទិញ សម្តេចតេជោ អតីត នាយក រដ្ឋ មន្ត្រី និង ជា ប្រធាន គណៈ បក ប្រជា ជន កម្ពុជា បាន ស្រក់ ទឹក ភ្នែក នៅ ពេល និយាយ ទៅ ដល់ រឿង កូន ឃ្លាន នំ ប៉័ង ហើយ គ្មាន លុយ ទិញ រហូត កូន ខ្លាយ ទៅ ជា នាយក រដ្ឋ មន្ត្រី ដែល ស្រប តាម បំណង របស់ សម្តេច ចង់ បាន ពល គឺ ខិត ខំ រៀន សូត្រ រហូត មាន សមត្ថភាព ក្នុងសន្និសីទសារព័ត៌មានអ្នកព្រឹកថ្ងៃទី ចំណុចនេះធ្វើឲ្យខ្ញុំស្រក់ទឹកភ្នែកមួយយប់ហើយ បណ្ឌិតមានចរណែនប៉ុន្តែម៉ាណែតទទួលបានសញ្ញាបត្របណ្ឌិតផ្នែកយោធាដែលមិនងាយមានអ្នកបាននោះឡើយចាបន្ទាប់ពីឯកឧត្តមហ៊ុនម៉ាណែតបានឡើងជំនួសតំណែងជានាយករដ្ឋមន្ត្រីនៃកម្ពុជាសម្តេចបានថ្លែងសារក៏ដូចជានិយាយទាំងអួលដើមក ដល់ ចំណុចដែលថាកូន ឃ្លាន នំប៉័ង ប៉ុន្តែ ម្ដាយ គ្មាន លុយ ទិញ ឲ្យ ការ ចំណត់ នោះ គឺ ពិត ជា គ្មាន ទ្រព្យ គ្មាន ធន នោះ ទេ ចា អរគុណ ច្រើន ប្រិយ មិត្ត ទាំង អស់ គ្នា តេតង នឹង ព័ត៌មាន នេះ ដែរ ក៏ សូម បញ្ចប់ តែ ត្រឹម នេះ សូម អរគុណ សូម គោរព លា